ព្រៃដ៏ខៀវស្រងាត់ភាពប្រទាក់រលាគ្នានៃឫសឈើមែកឈើនិងស្លឹកឈើជាច្រើនព្រៃហាក់ពោពេញទៅដោយរឿងអាកំបាំងពោពេញទៅដោយភាវៈមានជីវិតដ៏ច្រើនសន្ធឹកសន្ធាប់វាលស្មៅនិងទីវាលជាច្រើនកន្លែងផ្សេងៗទៀត វាហាក់ដូចជារលកសមុទ្រកំពុងប្រដាញ់គ្នាវាលផ្កាដ៏ស្រស់បំព្រងព្រមទាំងសត្វអិនយ៉ាងច្រើនរាប់មិនអស់ជ្រលងភ្នំភ្នំទាំងអស់នេះហាក់ដូចជាក្រុងឆ្អឹងនៃទ្វីបទាំងមូលមហាសមុទ្រវាជាភូមិដ៏ធំបំផុតនៅលើផែនដី ថែមទាំងជាកន្លែងដែលមានសារៈសំខាន់សម្រាប់ភាវៈរស់ទាំងអស់ផែនដីគឺជាជំរកតែមួយគត់បណ្ដំទៅដោយស្ថានប្រព័ន្ធជាច្រើនផ្ដល់ជាជំរកដ៏អស្ចារ្យសម្រាប់ជីវៈចម្រុះរុក្ខជាតិព្រមទាំងជីវិតសត្វព្រៃជីវិតបានវិវត្តរួចជាស្រេចមកហើយដើម្បីបំពេញនូវអ្វីៗគ្រប់យ៉ាងឲ្យកាន់តែមានលក្ខណៈពិសេស ក្នុងប្រទេសរបស់ខ្ញុំក្រន្តែរុក្ខជាតិព្រៃរងទឹកភ្លៀងមួយដើមវាផ្ដល់ជាជំរកដ៏សត្វរាប់រយប្រភេទខុសៗគ្នាជាច្រើនព្រៃឈើដើរតួនាទីយ៉ាងសំខាន់នៃការរក្សាទ្រង់ទ្រាយផែនដីទាំងមូលរាប់លានឆ្នាំកន្លងមកដែលព្រៃឈើបង្កើនបរិយាកាសស្រទាប់ស្ដើងនៃនីត្រូសែនអុកស៊ីសែន និងអាកកមានសារៈសំខាន់ណាស់សម្រាប់ភាវៈមានជីវិតទាំងអស់វាគឺជារបាំងការពារមួយដែលរក្សាតុល្យភាពវាបានផ្សារភ្ជាប់ទៅនឹងបរិយាកាសនៃភពផែនដីទាំងមូលបច្ចុប្បន្នឧស្ម័នកាបូនិកនិងមេតានកំពុងកកស្ទះយ៉ាងក្រាស់នៅក្នុងបរិយាកាសនេះជាហេតុធ្វើឲ្យកើតមានការប្រែប្រួលអាកាសធាតុជាសកល ឧស្ម័នទាំងនេះគឺជាការសំណល់សល់ពីការដុតធ្យូងថ្មព្រេងនិងឧស្ម័នធម្មជាតិតាមរយៈការដឹកជញ្ជូនការផលិតថាមពលព្រមទាំងកសិដ្ឋានចិញ្ចឹមសត្វយកសាច់ជាទ្រង់ទ្រាយធំទាំងអស់នេះហើយដែលសហគ្រាសធំៗបង្កើនបំភាយឧស្ម័នផ្ទះកញ្ចក់យ៉ាងច្រើនពាសពេញពិភពលោក កាន់តែធ្ងន់ធ្ងរទៅដែលព្រៃឈើកំពុងតែរលាយបាត់បង់ប្រព័ន្ធផ្ទុកកាបូនធម្មជាតិនៅលើផែនដីក៏ចាប់ផ្ដើមបាត់បង់ជាបណ្ដើរៗដោយដែលបានឃើញនៅលទ្ធផលកម្រិតឧស្ម័នកាបូនិកក្នុងបរិយាកាសបច្ចុប្បន្ននេះកើនឡើងយ៉ាងខ្លាំង បើប្រៀបធៀបទៅនឹងកាលពីកន្លះលានឆ្នាំមុនខណៈបរិយាកាសកាន់តែក្រាស់ទៅក្រាស់ទៅកម្ដៅព្រះអាទិត្យគឺជាប់គាំងសីតុណ្ហភាពជីវិតមធ្យមរបស់ផែនដីកំពុងតែកើនឡើងជាលំដាប់វាកើនឡើងជាងពេលណាណាទាំងអស់ក្នុងកំឡុងពេលដែលមានវត្តមានមនុស្សដោយដែលបានឃើញស្រាប់ នៅតំបន់ពលទឹកកកនិងភ្នំទឹកកកកំពុងតែរលាយវាធ្វើឲ្យមានការប្រែប្រួលកម្រិតជាតិប្រៃនិងកម្រិតទឹកសមុទ្រមានកម្ពស់ខ្ពស់នេះហើយដែលហៅថាការប្រែប្រួលអាកាសធាតុដែលជះឥទ្ធិពលទៅលើភពផែនដីទាំងមូល